ីម្នាក់លងសង្ហើណាស់នាងត្រូវបានពួកចោលចាប់រំលោភឲ្យសម្លាប់ទៀតអើយអើអីគេវាយូនាងកាប់ជីកងជីកងបើគ្រប់គ្នាមិនជឿថាមានខ្មោចហេតុអីមកជាអ្នកខ្ញុំមកដល់ទីនេះសេនាក៏ដល់ឲ្យដល់ទីនេះហ៎មិនខ្មោចស្រីសម្រាប់ចោលទាំងអស់អ្នកដែលបានជូនប្រៃនេះហើយគឺចេញលើអត់ទួលទៀតខ្មោចទៅបានបើគេមិនធ្វើយើងយើងកុំប៉ះពាល់គេទៅបានទេតែយើងចង់សាណែតែពួកអាយមិញនឹងមើលមកយើងនឹងវិថីហាគ្នាយើងម្នាក់ស្លាប់ហើយណែមែនយើងឯណាមែនយើងឯណាអឺមែនអាយទេតែគឺម្នាក់ដែលនៅខ້ອຍឯងហ្នឹងឯង